អញ្ចឹងចូលដល់បន្តទៅលើកិច្ចការងារផែនការត្រីមាសរបស់គ្រូបន្ទុកថ្នាក់អញ្ចឹងគ្រូបន្ទុកថ្នាក់គ្រប់គ្រងមុខវិជ្ជាទាំង10បាទអញ្ចឹងខ្ញុំយកថ្នាក់ទី 10B បាទខ្ញុំដើរតួជាគ្រូបន្ទុកថ្នាក់ដែលមានសិស្ស30នាក់ប៉ុន្តែមានទៅដល់10មុខវិជ្ជាដែលមានខ្មែរនំគេនំមុខគេបន្ទាប់មកគណិតបាទអញ្ចឹងតើនេះខែមករានេះយើងបានទិន្នន័យមកពីណាយកមកដាក់អញ្ចឹងលោកគ្រូអ្នកគ្រូត្រូវធ្វើការតាក់ទងជាពិសេសគឺគ្រូបន្ទុកថ្នាក់ធ្វើការតាក់ទងគ្រូបង្រៀនមុខវិជ្ជាភាសាខ្មែរនៅក្នុងថ្នាក់តួយ៉ាងថានៅក្នុងថ្នាក់ទី 10B បាទទៅសុំទិន្នន័យគាត់បាទយកលេខមកបញ្ចូលបាទយកលេខមកបញ្ចូលនៅកន្លែងនេះគណិតក៏ដូចគ្នាដែរគឺយកលេខចុងខែមករាគឺលទ្ធផលខែមករាខែកុម្ភៈខែមីនាយកមកបញ្ចូលដូចគ្នារូបជីវៈរហូតដល់បាទមុខវិជ្ជាបរទេសបាទនេះទៅតាក់ទងគ្រូមុខវិជ្ជាបាទដើម្បីយកទិន្នន័យយកមកដាក់ប្រសិនបើលោកគ្រូអ្នកគ្រូអត់បានយកទិន្នន័យពីគ្រូមុខវិជ្ជាទាំង10យកមកដាក់ទេលោកគ្រូអ្នកគ្រូមានពេលគឺលោកគ្រូអ្នកគ្រូត្រូវធ្វើខ្លួនឯងបាទត្រូវធ្វើខ្លួនឯងពុំដូច្នោះទេផែនការថ្នាក់រៀនរបស់លោកគ្រូអ្នកគ្រូគឺអត់មានទិន្នន័យសម្រាប់ធ្វើការផ្ទៀងផ្ទាត់ផែនការរបស់ខ្លួនឯងទេអញ្ចឹងទិន្នន័យនេះតើយកមកពីណាបាទទិន្នន័យនេះគឺធ្វើការសម្រុបសម្រួលជាមួយនឹង ICT សាលាឬក៏បាទចេះធ្វើខ្លួនឯងគឺយើងចងក្រង account រោគនីតិ ABCD ខ្លួនឯងមកយកទិន្នន័យមុខវិជ្ជាខ្មែរនេះយកមកដាក់មកនេះចុងខែមករាចុងខែកុម្ភៈចុងខែមីនាទៅតាមមុខវិជ្ជាដែលមានផ្នែកគណិតរូបគីមីជីវៈផែនដីប្រវត្តិភូមិរហូតដល់ភាសាបរទេសជាដើមបាទអញ្ចឹងទិន្នន័យនេះគឺ link លទ្ធផលនេះគឺយើងទទួលបានពីកញ្ចប់របស់ក្រុម ICT ថ្នាក់ខេត្តបាទហើយដែលរុញមកឲ្យតាមសាលាដែលមានតំណ link ទិន្នន័យតេស្តស្តង់ដារប្រចាំខែហើយនឹងត្រីមាសក៏ដូចជាឈរមាសហ្នឹងណាបាទអញ្ចឹងខ្ញុំមានគំរូបាទខ្ញុំមានគំរូសម្រាប់សាលាខ្ញុំដើម្បីបង្កភាពងាយស្រួលបែបនេះបាទអញ្ចឹងយើងយកទិន្នន័យពីថ្នាក់ជាតិយកមកបញ្ចូលនៅកន្លែងហ្នឹងមកហើយយើងចាប់ផ្ដើមធ្វើលទ្ធផលទៅបាទបញ្ចូលមកតួយ៉ាងមិញគឺថ្នាក់ទី10 10B អញ្ចឹងទៅនេះវាយមក 10B បាទនេះ 10B អញ្ចឹងយើងយកទិន្នន័យ 10B នៅក្នុងខែមករាបាទនេះយកកន្លែងនីតិបាទនីតិខែមករាបាទនេះថ្នាក់ទី 10B បាទនេះអញ្ចឹងអានេះគឺជាទិន្នន័យផែនការសិស្សម្នាក់ម្នាក់ដែលគាត់យកទៅធ្វើហើយគាត់តាមដានមើលថាតើពីមួយខែទៅមួយខែនៃមុខវិជ្ជានីមួយៗហ្នឹងល្អប្រសើរឡើងឬក៏ថយចុះបាទបន្ទាប់មកគឺខាងក្រោមនេះគឺជាផែនការលទ្ធផលរបស់គ្រូមុខវិជ្ជាបាទទាំង10បាទអញ្ចឹងយើងចាប់ផ្ដើមនៅគូ2នេះបាទនេះខែមករានេះគូ2ភាសាខ្មែរហ្នឹងយកមកបិទនៅកន្លែងនេះមកហ្នឹងខែមករាបន្ទាប់មកយើងទៅស៊ីតបន្ទាប់ខែកុម្ភៈយកមកបិទមកខែមីនាយកមកបិទមករួចមុខវិជ្ជាភាសាខ្មែរមួយបន្ទាប់មកគឺយើងចាប់ផ្ដើមយកមុខវិជ្ជាគណិតបាទគូ2គណិតមកយកមកផាសយកមកបិទផាស Special បាទផាស Special បិទយកតែតម្លៃណាមិនចាំបាច់យករូបមន្តមកតាមទេមកបញ្ចូលជាមួយបាទនេះតួយ៉ាងខ្ញុំឧទាហរណ៍មួយថានេះខ្ញុំគូ2ខ្មែរខ្ញុំចម្លងខ្មែរយកមកដាក់ចុងខែមករាបាទនេះហើយខែមករាមួយហើយបាទនេះsample ដែលថាសិស្សបោះបង់អញ្ចឹងអានេះវាត្រូវនៅ14បាទអញ្ចឹងបន្ទាប់មកគឺយើងចូលទៅដល់ខែកុម្ភៈនេះទិន្នន័យខែកុម្ភៈបាទអញ្ចឹងខ្ញុំគូពីខែកុម្ភៈបាទយកមកដាក់បញ្ចូលមួយអញ្ចឹងទៅនេះហើយខែកុម្ភៈបាទហើយខែកុម្ភៈហើយបាទអញ្ចឹងចូលទៅដល់ឯខែមីនាបាទអញ្ចឹងខ្ញុំទៅរកទិន្នន័យខែមីនាយកមកបញ្ចូលមកបាទដែលយើងទាញទិន្នន័យផលប្រយោជន៍ពីប្រព័ន្ធណាណាបាទនេះយកមកគូពីបិទជាប់នេះបាទ
្ចឹងដាក់ password យូរបាទនេះបាទនេះគឺជាកិច្ចការដែលយើងត្រូវបំពេញបាទនេះសម្រាប់គ្រូបន្ទុកថ្នាក់ណាអញ្ចឹងបើគ្រូបន្ទុកថ្នាក់គាត់អត់បំពេញទេគឺយើងអត់បានធ្វើត្រឹមត្រូវទេបាទបាញ់មិញនេះគឺមុខវិជ្ជានេះគឺខ្មែរទេបាទខ្ញុំ copy ចូលក្នុងទៀតនេះខ្មែរបាទនេះនេះចុងខែនេះបាទគ្រូបន្ទុកថ្នាក់បាទគ្រូបន្ទុកថ្នាក់ត្រូវតែពិនិត្យនឹងតាមដានបើគ្រូបន្ទុកថ្នាក់អត់បានពិនិត្យមើលគ្រូមុខវិជ្ជាទាំង10ដែលបង្រៀននៅក្នុងថ្នាក់របស់ខ្លួនទេអានឹងគឺជាភាពឆក់ល្វែងមួយដែលយើងអត់បានពិនិត្យតាមដានជួនកាលសាប់តែនៅខែមីនានេះរស់សិស្សនិទេស ABC នឹងរត់បានសិបសូនសិបតែសិស្សធ្លាក់មកនៅខាងក្រោមទាំងអស់បាទនេះគឺជាបញ្ហាដែលតាហេតុអីបានជាសិស្សទទួលនិទេស ABC នៅក្នុងខែមីនានឹងបែរជាអត់មានសោះហើយមកស្ដុកឬក៏មកផ្ទុកនៅក្នុងនិទេស DAS ទៅវិញអញ្ចឹងយើងដល់ដៃសិក្សាមើលថាកត្តាសិស្សឬក៏កត្តាគ្រូឬក៏កត្តាអីអញ្ចឹងយើងចាប់ផ្ដើមធ្វើការពិនិត្យទៅដល់ខែបន្ទាប់ទៀតថាតើមកពីបញ្ហាអីដែលធ្វើឲ្យសិស្សមានបញ្ហាទាំងអស់នោះតើខែក្រោយគឺសិស្សនឹងល្អឡើងវិញឬក៏យ៉ាងណានេះគឺជាវិធីសាស្ត្រនៃការពិនិត្យនិងតាមដានទៅលើផែនការរបស់គ្រូមុខវិជ្ជាទាំង10នៅក្នុងថ្នាក់បាទមួយបាទអញ្ចឹងគ្រប់ថ្នាក់ទាំងអស់ត្រូវធ្វើការពិនិត្យមើលទៅបើសិនជាអត់បានពិនិត្យមើលទេបើន័យថាយើងអត់បានមានទំនួលខុសត្រូវទៅលើកិច្ចការងារក្នុងនាមជាគ្រូបន្ទុកថ្នាក់ដើម្បីតាមដានលទ្ធផលសិក្សារបស់សិស្សក៏ដូចជាលទ្ធផលនិងសមត្ថភាពរបស់គ្រូមុខវិជ្ជាដែលបានបង្រៀននៅក្នុងថ្នាក់របស់ខ្លួនទេបាទសូមអរគុណ